ក្រោយប្រមានចាប់ខ្លួនលោកអំសំអាតនាយករងអង្គការលីកាដូថាមកពីវិស៊ូអាស៊ីសេរីក៏តសម្លេងលោកនាំឲ្យមានការភ័ន្តច្រឡំរដ្ឋាភិបាលភ្នំពេញក្រោយសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកមានចាប់ខ្លួនលោកតែប៉ុន្មានម៉ោងប៉ុណ្ណោះនៅរសៀលថ្ងៃទី30ខែមីនាឆ្នាំ2020នេះលោកអំសំអាតនាយករងអង្គការលីកាដូបានចេញវីដេអូមួយទាត់ចោលការផ្សាយរបស់វិស៊ូអាស៊ីសេរីនិងចោទថាវិស៊ូមួយនេះបានកាត់តសម្លេងលោកយ៉ាងខ្លីបំផុតផ្ទុយនៃដើមបង្កមានការព័ន្ធច្រឡំដល់សាធារណជនព្រមទាំងលោកនិងអង្គការលីកាដូគាំទ្រជនប្រព្រឹត្តបទល្មើសឬជនណាបង្កមានភាពវឹកវរចលាចលដល់ក្នុងសង្គមក្នុងវីដេអូនោះលោកអំសំអាតបានបញ្ជាក់ថាពីយប់មិញខ្ញុំបានឮវិស៊ូអាស៊ីសេរីដកស្រង់នូវពាក្យសម្ដីរបស់ខ្ញុំដោយមានការកាត់តយ៉ាងខ្លីដែលអាចធ្វើឲ្យមានការភ័ន្តច្រឡំខុសនៃដើមរបស់ខ្ញុំបាទដូច្នេះខ្ញុំបាទក៏ដូចជាអង្គការលីកាដូសូមជម្រាបជូនថាមិនដែលគាំពៀទៅលើជនណាដែលប្រព្រឹត្តខុសច្បាប់ឬបង្កឲ្យមានភាពវឹកវរចលាចលនៅក្នុងសង្គមនោះទេគោលបំណងនៃអង្គការលីកាដូក៏ដូចជាខ្ញុំបាទគឺធ្វើយ៉ាងណាជំរុញឲ្យមានការអនុវត្តច្បាប់គោរពសិទ្ធិគ្នាទៅវិញទៅមកដើម្បីឲ្យប្រទេសយើងរស់នៅក្នុងសុខសន្តិភាពរស់នៅដោយភាពសុខដុមរមនាហើយខ្ញុំបាទក៏ដូចជាអង្គការលីកាដូគាំទ្រចំពោះវិធានការនៃការអនុវត្តច្បាប់របស់រាជរដ្ឋាភិបាលក៏ដូចជាអាជ្ញាធរដែលបានធ្វើត្រឹមត្រូវទៅតាមផ្លូវច្បាប់គឺនៅតែមានការគាំទ្រជានិច្ចហើយយើងខ្ញុំក៏ដូចជាអង្គការលីកាដូនឹងផ្ដល់កិច្ចសហប្រតិបត្តិការចូលរួមជាមួយរាជរដ្ឋាភិបាលដើម្បីឲ្យមានការអនុវត្តច្បាប់និងគោរពសិទ្ធិគ្នាក៏ដូចជាត្រូវຈັດវិធានការទៅលើជនទាំងឡាយណាដែលប្រព្រឹត្តនៅបទល្មើសដែលមានភាពវឹកវរនៅក្នុងសង្គមកាលពីព្រឹកថ្ងៃទី30ខែមេសាឆ្នាំ2020អូសំទោសកាលពីព្រឹកថ្ងៃទី30ខែមីនាឆ្នាំ2020នេះក្នុងសន្និសីទកសែតមួយនៅវិមានរដ្ឋសភានាយរដ្ឋមន្ត្រីហ៊ុនសែនបានប្រមានចាប់ខ្លួនលោកអំសំអាតដែលបានបញ្ចេញមតិគាំទ្រចំពោះការផ្សាយលក់ផលិតផលឬឧបករណ៍ធ្វើតេស្តមេរោគ COVID-19 នៅលើបណ្ដាញសង្គម Facebook ដោយសម្ដេចបានចាត់ទុកថាការបញ្ចេញមតិនេះជាការគាំទ្រដល់ការផ្សព្វផ្សាយផលិតផលខ្លែងខ្លា